សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា លោកកំបូតអេលូពីកំបូតគឺជាភោជនីយដ្ឋានកកកើតចេញពីគ្រួសារខ្មែរមួយដែលបានធ្វើដំណើរភៀសខ្លួនចេញពីសង្គ្រាមខ្មែរក្រហមមករស់នៅទឹកដីបារាំង លោកស្រីគីរីតាកាឡូដែលជាម្ចាស់ហាងសបថ្ងៃគឺជាកូនស្រីរបស់លោកគុនថែលហើយនិងលោកស្រីសតដំរងដែលបានបើកកូនហាងលក់ម្ហូបខ្មែរតូចមួយនៅទីក្រុងប៉ារីនៅក្រោមឈ្មោះថាអូហយ៉ង់តាល់ស៊ុបតាំងតែពីឆ្នាំ1996នៅពេលខ្ញុំជួបផ្ទាល់លោកស្រីគីរីតាកាលពីប្រមាណខែមុននៅមុខភោជនីយដ្ឋានលោកកំបូតនៅក្នុងសង្កាត់ទីដប់កណ្ដាលក្រុងប៉ារី លោកស្រីគីរីតាបានរំលឹកពីការតស៊ូហើយនឹងស្នាដៃធ្វើម្ហូបរបស់ឪពុកម្តាយរបស់លោកស្រីរហូតធ្វើឲ្យភោជនីយដ្ឋានលោកកំបូតហើយនឹងលើប្រទេសកំបូតមានកេរ្តិ៍ឈ្មោះល្បីរហូតដល់សព្វថ្ងៃនេះខ្ញុំគឺមកហាងយើងគេជិតតានីយើងគ្រូសាមានតាម៉ាក់ខ្ញុំប្តីខ្ញុំគេស្រឡាញ់យើងមក គេជិតញ៉ាំទៀវភ្នំពេញឆាគ្រឿងសាគូបបងសុខអឡងអីគេជិតមកហូបចឹងយូរយូរទៅមានភ្ញៀវច្រើនច្រើនមែនតើមានអឺអឺអាចគេទៅសេអាចគេអីគេអឺអ្នកយើងអឺស៊ីបានគាត់ ធំនឹងក្តីនៅប្រទេសបារាំងលោកស្រីគីរីតាគឺអាចយល់ភាសាខ្មែរក៏ប៉ុន្តែមិនអាចនិយាយឲ្យបានច្រើនជ្រៅជ្រះជាងនេះនោះទេលោកស្រីហើយនឹងស្វាមីគឺលោកគ្រីស្ទៀង កាឡូបានចូលរួមកសាងបង្កើតភោជនីយដ្ឋានលោកកំបូតនៅឆ្នាំ1906កៅសិបប្រាំពីរនៅក្បែរព្រែកជីកសាំងម៉ាក់តាំងដែលជាកន្លែងជួបជុំសាសសងរបស់ក្រុមយុវវ័យបារាំង កាន់តែល្បីឈ្មោះក្រុមហ៊ុនក៏បានសម្រេចពង្រីកបង្កើតចេញជាហាងបាយមួយទៀតឈ្មោះថាលើពទីកម្ពុជាដែលស្ថិតនៅប្រមាណគីឡូម៉ែត្រពីហាងលើកម្ពុជាគឺលើពទីកម្ពុជាដែលបានរងគ្រោះនៅក្នុងហេតុការណ៍វាយប្រហារភេរវកម្មរបស់កងកម្លាំងដូចជីហាតនៅឆ្នាំ2015នៅក្នុងចំណោមជនរងគ្រោះ130នាក់ដែលស្លាប់ដោយសារតែស្នាដៃរបស់ក្រុមភេរវជនមានដល់3នាក់គឺជាអតីតជនរបស់ភោជនីយដ្ឋានលើកម្ពុជាហើយនឹងហាងកាហ្វេលើកាហយ៉ុងក្
Liberty Cambodge command marked via the tool at the June Sajit made Nichnam people on the Pramoy. Le petit Cambodge où il y a eu des attentats, nous ce qu'on a fait simplement c'est qu'on a détruit tout le matériel qui. Le Pochner Tan, le petit Cambodge, Chiti Dalmin Gavi Praha Perivakam, a young band promol Sampere, Tokal A, Jan Kao, Hai Nung Krung Tanglum Okrong Hang Tang Ahdot Chow, Nung Ban Chap Chuchul, Lip Dak Krung Sangharam Tmai, Twayanakum out Bokalak by Twakan Nutinu, a length from my Nakdal Haka, Nu Juk Tangai Min Perivakam Totatir, Youngman Ban Pado Tumport and Strong Day, a youngman at Plit Away that Ban Kat Lang Nu Jupnu, ប៉ុន្តែយើងត្រូវតែបោះជំហានទៅមុខនិងព្យាយាមឲ្យអស់ពីសមត្ថភាពរបស់យើងដើម្បីឲ្យជីវិតរបស់យើងបន្តទៅមុខយើងត្រូវធ្វើអ្វីដែលរីករាយអ្នកឃើញទេយើងហៅណាស់យើងព្យាយាមធ្វើវាគឺជួយយើងពិតត្រឹមមិនសេចក្តីនៅពេលភោជនីយដ្ឋានលើពតិកម្ពុជាត្រូវបំផ្លាញដោយក្របកំភ្លើងរបស់ក្រុមភេរវជនស្លាកក្រុងប៉ារីនៅពេលនោះក៏បានលើកសំណើស្នើនៅទីតាំងថ្មីមួយទៀតសម្រាប់ឲ្យម្ចាស់ភោជនីយដ្ឋានលើពតិកម្ពុជា
ប្រហែលជាប្រមាណខែមកនេះសម្រាប់ម្ចាស់ភោជនីយដ្ឋានពិភពថាមនុស្សមួយក្រុមដែលតាំងខ្លួនជាសកម្មជនប្រឆាំងក្រុមអភិជនបានកោះទ្វារចូលទៅរស់នៅលើខុសច្បាប់នៅក្នុងទីតាំងដែលលោកស្រីគីរីតាហើយនឹងស្វាមីក្រុងនឹងជួសជុលសម្រាប់បង្កើតចេញជាសាខាភោជនីយដ្ឋានទី3របស់គ្រួសារ ពលជនកម្ពុជាយើងបានស្នើទីតាំងថ្មីមួយដែលជាកម្មសិទ្ធិរបស់សាលាក្រុងមកឲ្យយើងដោយសារគិតថាយើងប្រហែលជាចង់ចាក់ចេញពីទីតាំងចាស់ដែលរងការវិប្រហាររបស់ក្រុមធ្វើភារវកម្មទីតាំងថ្មីរបស់សាលាក្រុងគឺគ្មានអ្វីច្រើនទេគឺមានតែជញ្ជាំងសសរបេតុងតែប៉ុណ្ណោះ
ព្រោះយើងត្រូវរវល់ជួសជុលភោជនីយដ្ឋានលើផេតិកកម្បូជដែលជាទីតាំងចាស់រហូតដល់ចប់នៅឆ្នាំ2016ក្រោយជួសជុលទីតាំងចាស់យើងក៏ចាប់សិក្សាចង់បើកភោជនីយដ្ឋាននៅលើទីតាំងថ្មីដែលសាលាក្រុងប៉ារីបានជួលមកឲ្យយើងក៏ប៉ុន្តែវាជាការងារដ៏ស្មុគស្មាញតាំងពីដំបូងទីស្ថាបត្យករធ្លាប់វិដំណ័យថាទីតាំងថ្មីគ្មានបទដ្ឋានគ្រប់គ្រាន់ដើម្បីបំផ្លាញ ខ្លួនជាភោជនីយដ្ឋានទេចំណាយធនធានគាក៏មិនព្រមផ្តល់ប្រាក់កម្ចីឲ្យយើងដែរការងារទាំងអស់នេះត្រូវស៊ីពេលរាប់ឆ្នាំរហូតដល់ពេលមួយដែលយើងបានទទួលទាំងប្រាក់កម្ចីហើយនិងប្លង់សម្រាប់បង្កើតភោជនីយដ្ឋានប៉ុន្តែមកត្រូវជាប់គាំងដោយសារតែវិបត្តិកូវីដ នៅក្រៅរដ្ឋាភិបាលប្រកាសលើកចោលវិធានការបិទគតុប្រទេសយើងក៏ចង់ប្រើបើកការដ្ឋានជួសជុលប៉ុន្តែចៃដន្យអាក្រក់ក៏មានក្រុមមនុស្សមកចូលរស់នៅដោយខុសច្បាប់ទៅវិញដោយសារតែទីតាំងនោះយើងត្រូវជួលពីសាលាក្រុងយើងត្រូវចំណាយបង់ប្រាក់រាប់ពាន់ក្នុងមួយខែដូច្នេះវាគ្មានហេតុផលណាមួយដែលគេអាចចូលមកកាន់កាប់ចូលរស់នៅដោយខុសច្បាប់នោះទេខ្ញុំយល់ច្បាស់ណាស់ថាក្រុមមនុស្សទាំងនោះចង់យកទីតាំងរបស់យើងដើម្បីទាមទារផលប្រយ
ដែលយើងចង់បានគឺធ្វើការចង់បង្កើតភោជនីយដ្ឋាននិងផ្តល់ការងារជាពិសេសនៅក្នុងវិបត្តិកូវីដ-19ដែលតាមពិតទៅមិនមែនជាកលៈទេសៈល្អណាស់ណាទេសម្រាប់ម្ចាស់ភោជនីយដ្ឋាន ទីតាំងដែលម្ចាស់ភោជនីយដ្ឋានគ្រោងនឹងយកទៅប្រើសម្រាប់បង្កើតភោជនីយដ្ឋានថ្មីគឺបានຕົកទំនេរចោលអស់ 5 ឆ្នាំដោយគ្មានធ្វើអ្វីនោះទេដូច្នេះការចូលកាន់ការរបស់ពួកគេគឺដើម្បីសម្ដែងការប្រឆាំងទៅនឹងនយោបាយអភិជននិយមរបស់អាជ្ញាធរបារាំងដែលចង់បង្កើតពង្រីកចំនួនហាងនៅក្នុងសង្កាត់ដោយមិនខ្វល់មិនយកចិត្តទុកដាក់បង្កើតលំនៅឋានសង្គមសម្រាប់ប្រជាជនក្រីក្រនោះទេ ការចាត់ប្រកាន់ដែលគ្រួសាររបស់លោកសេគីរីតាបដិសេធហើយបានសម្រេចប្តឹងផ្ដល់ទៅតុលាការទើបទៅនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះដែលតុលាការបារាំងបានសម្រេចផ្ដល់យុត្តិធម៌ឲ្យម្ចាស់ភោជនីយដ្ឋានលើប្រតិកម្មវត្តដែលបញ្ជាឲ្យសកម្មជនដែលចូលកាន់កាប់ខុសច្បាប់នោះចាក់ចេញជាបន្ទាន់ហើយនឹងត្រូវបង់សងការខូចខាតសម្រាប់ការកាន់កាប់ទីតាំងរបស់លោកប្រតិកម្មវត្តរហូតមក ទូសូឡាជេកុនតុងទូសូឡាជេកុនតុងនឹងសបាយចិត្តដល់តុលាការបានសម្រេចចិត្តឆាប់រហ័សយ៉ាងដូចនេះរឿងនេះបានកើតឡើងតាំងពីពាក់កណ្ដាលខែវិច្ឆិកាគេដឹងហើយថាការបរិឆេទខែវិច្ឆិកានេះធ្វើឲ្យយើងមិនស្រួលចិត្តនោះទេនៅក្រៅការសម្រេចរបស់តុលាការយើងសបាយចិត្តនឹងគិតថាវាជាសញ្ញាវិជ្ជមានសម្រាប់គម្រោងការងារបន្តរបស់យើងទៅថ្ងៃមុខឥឡូវនេះយើងកំពុងរង់ចាំក្រុមការងាររបស់អាជ្ញាធរដើម្បី អនុវត្តសារក្រមរបស់តុលាការយើងសង្ឃឹមថាវានឹងមិនចំណាយពេលយូរតទៅទៀតនោះទេជាមួយនឹងជ័យជំនះនៅតុលាការលោកស្រីគីរីតានឹងអាចចាប់ដើមគម្រោងការពង្រីកចំនួនហាងរបស់លោកស្រីបានហើយភោជនីយដ្ឋានលោកកម្ពុជាបន្ទាប់មកគឺលើប្រតិកម្ពុជាហើយនៅពេលខាងមុខនឹងមានសាខាមួយទៀតរបស់លើប្រតិកម្ពុជាដែលទាំងអស់គឺស្ថិតនៅក្នុងសង្កាត់តែមួយគឺសង្កាត់ទី10នៅក្នុងទីក្រុងប៉ារី ជាទីស្ថិតគំបុជាអពុជាឋានលើផេតិតកំបុជនិងពងរីកសាខារបស់ខ្លួនជាមួយនឹងទីតាំងថ្មីយើងនៅបន្តរក្សាមុខម្ហូបប្រចាំត្រកូលរបស់យើងនៅគ្រប់ហាងប៉ុន្តែយើងក៏នឹងនាំមុខម្ហូបថ្មីដើម្បីធ្វើឲ្យមុខម្ហូបខុសប្លែកគ្នាពីហាងមួយទៅហាងមួយទៀតបំណងរបស់យើងគឺចង់ឲ្យអតិថិជនសម្រេចចិត្តជ្រើសរើសទៅហាងណាមួយដោយសារតែមុខម្ហូបពិសេសរបស់វាយើងធ្លាប់បានធ្វើដូច្នេះជាមួយនឹងហាងលើកំបុជ ហើយនឹងលើផេតិតកំបុជរួចហើយឧទាហរណ៍នៅហាងលើកំបុជគេអាចកម្មង់ញាំភ្លាសាច់គោឬបាយឡុកឡាក់ចំណែកនៅលើផេតិតកំបុជគឺអត់មានទេយើងនឹងធ្វើឲ្យមុខម្ហូបរបស់ហាងទាំងបីរបស់យើងខុសប្លែកៗគ្នាដោយសារតែហាងរបស់យើងស្ថិតនៅក្នុងសង្កាត់តែមួយមិនសូវឆ្ងាយពីគ្នាប៉ុន្មានអញ្ចឹងវាគ្មានប្រយោជន៍ទេដែលយើងត្រូវធ្វើមុខម្ហូបដូចៗគ្នានោះ កម្រិតពង្រីកហាងរបស់គ្រួសារលោកស្រីគីរីតាគឺត្រូវមកពុលប្រទះទាំងឧបសគ្គមួយទៀតគឺវិធានការបិទភោជនីយដ្ឋានរបស់រដ្ឋាភិបាលបារាំងដើម្បីទប់ស្កាត់ការចម្លងជំងឺកូវីដ-19 ក្តីសង្ឃឹមរបស់ម្ចាស់ភោជនីយដ្ឋានថានឹងអាចចាប់បើកទ្វារសារជាថ្មីនៅថ្ងៃទី 20 មករាខាងមុខក៏ត្រូវលិចបាត់ទៅវិញពីព្រោះថាការឆ្លងរាតត្បាតជំងឺកូវីដគឺនៅតែសកម្មខ្លាំងនៅប្រទេសបារាំង
នោះហើយគឺជាហេតុផលសំខាន់ដែលនឹងធ្វើឲ្យរដ្ឋាភិបាលសម្រេចបន្តបិទភោជនីយដ្ឋានតទៅទៀត Ben oui, mais on n'avait pas vraiment prévu que ça referme, on s'y attendait plus ou moins, mais... យើងមិនធ្លាប់គិតថារដ្ឋាភិបាលសម្រេចបិទភោជនីយដ្ឋានទាំងស្រុងសារជាថ្មីនោះទេយើងគ្រាន់តែគិតថារដ្ឋាភិបាលអាចបន្ធូរបន្ថយអនុញ្ញាតឲ្យភោជនីយដ្ឋាននៅបើកទ្វារប៉ុន្តែត្រូវអនុវត្តវិធានសុខាភិបាលតឹងរ៉ឹងជាងមុនដើម្បីទប់ស្កាត់ការឆ្លងរាលដាលជំងឺកូវីដប៉ុន្តែឥឡូវនេះគ្រប់ហាងបាយត្រូវបិទទ្វារនៅដំណាក់កាលនេះយើងអាចលក់ម្ហូបបានតាមរយៈការកម្ម៉ង់និងដឹកជញ្ជូនទៅតាមផ្ទះតែប៉ុ
នឹងបើកតែលើផលិតកម្បូជាតែប៉ុណ្ណោះសម្រាប់ការកម្ម៉ង់និងដឹកជញ្ជូនតាមផ្ទះរដូវសារតែហាងបិទទ្វារបុគ្គលិកជាច្រើនរបស់យើងគ្មានការងារធ្វើទេប្រាក់ចំណូលរបស់យើងធ្លាក់ថយចុះប៉ុន្តែយើងនៅតែត្រូវបង់ចំណាយលើទីតាំងជួលនិងបន្ទុកពន្ធដោយមុនដដែលយើងបានទទួលសុំពន្យាពេលបង់ប៉ុន្តែចម្លើយគឺនៅតែអវិជ្ជមាន មានភោជនីយដ្ឋាននៅក្នុងរដូវកាលកូវីដគឺជារឿងដ៏ឈឺក្បាលមួយម្ចាស់ហាងមួយចំនួនបានសម្រេចបិទទ្វារជារៀងរហូតដោយសារតែគ្មានប្រាក់ចំណូលចំណែកឯចំណាយសម្រាប់ជួលទីតាំងគឺនៅតែបន្តហូរចេញបុកសំជាមួយនឹងប្រាក់បំណុលក៏ប៉ុន្តែលោកស្រីគីរីតាវិញគឺនៅតែមានសិទ្ធិទេធិនិយមជានិច្ចពីព្រោះថាកេរ្តិ៍ឈ្មោះហាងរបស់លោកស្រីហើយនឹងការចេះបាត់បានដើម្បីអាចបន្តខ្ចប់លក់មុខម្ហូបនៅក្នុងកលតិសៈកូវីដនេះនឹង